ថ្ងៃនេះហ្នឹងគឺមកចេញវីដេអូបាទបងប្អូននៅក្នុងករណីនៃការបោកប្រាស់អញ្ចឹងសូមបងប្អូនជួយ share ជួយចែករំលែកដល់អ្នកគ្នាផងនេះគ្រាន់តែជាវីដេអូបាទខ្ញុំណែនាំទេហើយគ្រាន់តែជារូបភាព AI បាទដំបូងឡើយហ្នឹងការពិតគឺជាការ chat គឺជាការ chat ពីភាគីមកម្ខាងទៀតមកកាន់ជនរងគ្រោះមកកាន់ជនរងគ្រោះពេលដែលជនរងគ្រោះឃើញសារដូចនោះហើយហើយក៏ជាសារដែលគេផ្ញើមកដូចជាអ្នកខ្ញុំមានអារម្មណ៍ថាខ្ញុំចាប់អារម្មណ៍នឹងអ្នកណាស់តើអ្នកចាប់អារម្មណ៍ខ្ញុំទេខ្ញុំរស់នៅម្នាក់ឯងខ្ញុំមានទ្រព្យសម្បត្តិប៉ុណ្ណេះហើយខ្ញុំមិនដឹងជារោអ្នកណាទុកដោយទេខ្ញុំចង់មកវិនិយោគឲ្យអ្នកបាទអញ្ចឹងលក្ខណៈថាយើងចង់មកវិនិយោគឬក៏ខ្ញុំចង់ផ្ដល់លុយនេះឲ្យអ្នកដល់ពេលមនុស្សលុបលុនណាបងប្អូនមនុស្សលុបលុនអត់ចានអាចារ្យទេហើយគាត់គិតថាហឹមគេចាប់អារម្មណ៍អញដឹងគេចូលចិត្តអញដឹងគេតាមដាន Facebook អញដឹងហឹមបន្ទាប់មកគាត់ក៏ចាប់ផ្ដើមទំនាក់ទំនងមួយខាងជនបោកប្រាស់មកទៅទៅវិញមកទៅវិញទៅមករហូតរហូតទៅអឺដល់ដំណាក់កាលដែលចាប់ដើមខ្ញុំបានរៀបចំវេលុយឲ្យអ្នកហើយឥឡូវនេះលុយនឹងកំពុងតែបញ្ជូនមកក៏ប៉ុន្តែគេឲ្យអ្នកផ្ញើលុយបងទៅតាមដំណាក់កាលសិនដូចជាដំណាក់កាលខាងរៀបចំឯកសារឥឡូវនេះលុយខ្ញុំដាក់ទៅអស់ហើយតែឥឡូវគេថាឲ្យអ្នករៀបចំឯកសារហ្នឹងវេទៅប្រាក់ឲ្យគេទៅប៉ុណ្ណេះហ្នឹងមានជនទី3មកជនទី3គេ chat មកជនទី3គេ chat មកពឹបអឺលុយអ្នកត្រូវបានទទួលមកដល់អ្នកត្រឹមនេះហើយអញ្ចឹងសូមឲ្យអ្នកចេញថ្លៃដូចជាដំណើរដូចជាឯកសារអីមួយអាហ្នឹងមកតង់ណាហើយដោយសារតែគាត់ជាមនុស្សលុបលុនគាត់ខ្លាចបងប្អូនដឹងទៅខ្លាចគេទៅដើមទ្រព្យរបស់គាត់ខ្លាចដើមទ្រព្យគាត់គាត់ខ្ចីលុយពីគេមកវេវេជូនទៅភាគីទី3អតពេលភាគីទី3ហ្នឹងក៏ចាប់ដើមអឺបញ្ជូនមកមកតង់ទៀតបញ្ជូនទៅជនទី4ជនទី4អញ្ចឹងហ្នឹងហ្នឹងលក្ខណៈថាគេហៅថាបោកប្រាស់ជាប្រព័ន្ធណាអាហ្នឹងខ្ញុំធ្លាប់មើលវីដេអូហ្នឹងជាបោកប្រាស់ជាប្រព័ន្ធចូលមកជនទី4ទី4គេ chat មកពឹបចែអឺនេះហើយនេះអីវ៉ាន់ចែមិនអត់ដល់ពេលចែនោះគាត់ឃើញអីវ៉ាន់មកដល់ពឹបគាត់ថាចាខ្ញុំចាខ្ញុំអញ្ចឹងចែជួយបងថ្លៃសេវាផងអឺសេវាប៉ុន្មាន200អញ្ចឹងត្រូលុយគេទៀតខ្ចី200 200អឺតទៅពេលជនទី4គេចូលមកជនទី5ធ្វើដដែលដដែលទៀតហើយគាត់អត់ចានណាទេគាត់អត់មានចានណាដោយសារតែមនុស្សលុបដោយសារតែអារម្មណ៍របស់គាត់គឺគាត់ជឿដងនឹងនឹងអ្នកជនទី1តែជនទី1នឹងនិយាយលេងឲ្យរធ្វើឲ្យគាត់លងលងជឿទៅហើយអញ្ចឹងគាត់ថាលុយវារាប់ម៉ឺនដុល្លារដែរគាត់គាត់ចំណាយប៉ុណ្្នឹងហើយគាត់ជ្រុលជ្រុលចំណាយដល់ទីបញ្ចប់ដល់ឲ្យដំណាក់កាលទៅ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 អញ្ចឹងអ្នកធ្វើរៀបស៊ីប្រព័ន្ធហ្នឹងវាស៊ីប្រព័ន្ធអញ្ចឹងរហូតស៊ីរហូតទៅដល់ដំណាក់កាលចុងក្រោយដែលគាត់ពឹងពាក្យណាលេងបានដោយសារអីដោយសារតែគាត់រកខ្ចីលុយណាគេលេងបានទៀតព្រោះគាត់ខ្ចីពីត្រឹមតែ200ឡើងដល់1000ប៉ាឡើងឡើងឡើងរហូតដល់អ្នកខ្លះដល់ជិត10000ដុល្លារក៏មានដែរអ្នកខ្លះដល់20000ដុល្លារក៏មានដែរដល់ហេតុចង់បានលុយធំចង់បានលុយដែលគេថាឲ្យមកប្រហែលដូចជា30ឬក៏1លានដុល្លារអញ្ចឹងគាត់ជឿចង់ពីដើមហេតុដងអញ្ចឹងលុយហ្នឹងគាត់ខ្ចីខ្ចីគេរហូតតតែគាត់អស់អស់លុយដែលគេឲ្យខ្ចីគាត់រងចាំមើលលុយឲ្យសង្ឃឹមឲ្យសង្ឃឹមតែដល់ពេលចុងបញ្ចប់គាត់រលស៊ីសាសកម្មគាត់ទៅសួរគេថានេះខ្ញុំផ្ញើលុយទៅនេះអត់ឃើញគេផ្ញើមកសោះអ្នកដែលគេដឹងរឿងគេភ្ញាក់ចិត្តហ្មងអញ្ចឹងគេបញ្យល់គាត់ថាប្រព័ន្ធដែលផ្ញើលុយមកវាមិនដែលអាណាទៅដាក់អំណាចការអញ្ចឹងទេអឺដល់ពេលដឹងរឿងដឹងរឿងហើយគាត់សញ្ញាចិត្តពេលគាត់សញ្ញាចិត្តអ្វីគ្រប់យ៉ាងវាហួសពេលហើយអញ្ចឹងក៏គេថាអ្វីក៏ដោយលុយវាមិនមែនគេឲ្យមកយើងស្រួលស្រួលទេមិនមែននៅសុកសុកគេយកលុយមកឲ្យយើងទេបើយើងមិនប្រឹងធ្វើទេវាមិនបានលុយមកខ្លួនឯងទេហើយគ្មានអ្នកណាគេដែលនៅសុកសុកចិត្តល្អយកលុយមកឲ្យយើងរាប់ម៉ឺនដុល្លារទេអញ្ចឹងពិចារដល់ហ្នឹងក៏ទៅពេលដល់ដំណាក់ដំណាក់កាលដែលដឹងខ្លួនគឺអ្វីអ្វីអស់គ្រប់យ៉ាងជាពាក្យគេផងណាជាពាក្យលុយគេគេបោកទៀតហើយដឹងថាទៅរកលុយណាខ្សងគេទៀតអាហ្នឹងមកពីអីមកពីមនុស្សយើងមានមហិច្ឆតាមហិច្ឆតានឹងចង់បានជ្រុលហើយអត់សូវជាទុកចិត្តអ្នកចិត្តខាងទេទៅជឿតែបុគ្គលដែលមិនទាន់ស្គាល់គ្នាច្បាស់អាហ្នឹងគេហៅថាការលោភលន់ហើយនឹងជំនឿដែលយើងអត់ជឿអ្នកចិត្តខាងមួយចំនួនឬក៏អស់ជំនឿអ្នកចិត្តខាងថាយើងអត់ទុកចិត្តគេខ្លាចគេមកដណ្ដើមទ្រព្យសម្បត្តិយើងអញ្ចឹងហើយយើងអត់ពិចារណាដោយខ្លួនឯងពេលខ្លះបើអ្នកពិចារណាច្រើនជាអាណាដែលដឹងគាត់មិនធ្វើអញ្ចឹងទេគាត់នឹងភាសាទេអញ្ចឹងគាត់ថាវីដេអូនេះគាត់តែជួយផ្ដាំទៅពុកម៉ែបងប្អូនដែលនៅតាមជនបទឬមួយចំនួនឬក៏មិនថានៅជនបទឬក៏ទីក្រុងទេបើមានបុគ្គលណាគេ chat មកអញ្ចឹងមែនកុំទៅខ្លាចអីហ្នឹងអ្នកឯងក៏ប្រាប់គេទៅប្រាប់គេខ្ញុំជួយឲ្យយើងនិយាយក្នុងហ្នឹងទៅថាខ្ញុំអត់ប្រាប់អ្នកណាទេយើងប្រាប់ទេប៉ុន្តែយើងយករឿងទៅសួរនាំគេចិត្តខាងទៅទៅសួរនាំបងប្អូនយើងទៅសួរនាំណាគេដែលគាត់ដឹងអញ្ចឹងទៅដើម្បីឲ្យវាច្បាស់ឬអត់អញ្ចឹងកុំឲ្យចាញ់បោកគេហើយយើងទៅប្រាប់ទៅបាច់ប្រាប់គេក្នុងវាសួរថាខ្ញុំទៅប្រាប់អ្នកនោះបានអត់មិនប្រាប់ទេយកទៅសួរទៅមិនដែលថាអ្នកអង្គទូរស័ព្ទនឹងវាដឹងយើងទេដល់វាដឹងយើងបើវាដឹងថាយើងទៅប្រាប់អ្នកផ្សេងអញ្ចឹងវាមិនមែនជាអ្នកឆ្ងាយទេគឺជាអ្នកចិត្តហើយ បាទវីដេអូមានតែប៉ុណ្្នឹងចែករំលែកបងប្អូនបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយកុំភ្លេចមកបាត់ដំបងពេលមកបាត់ដំបងកុំភ្លេចចូលមកទិញឲ្យបែបវ៉ាន់កន្លែងខ្ញុំលក់ដោយគ្រឿងកំប៉ុងតិចតួចទៅបងប្អូននៅមុខហាង For UE ពេលម្ដងហ្នឹងហាង For UE ពេលព្រឹកផុយខ្ញុំក៏បើកពេលព្រឹកអញ្ចឹងខ្ញុំលក់ពេលថ្ងៃអញ្ចឹងពេលព្រឹកបងប្អូនមកបាត់ដំបងមកហាង For UE មកបាទមាន Phở ហើយ Phở ហ្នឹងគឺខ្ញុំហូបតែនេះឆ្ងាញ់ទទួលយកបានគឺលក់យូរដែរហើយលក់យូរដែរហើយហើយ Phở គឺបងប្អូនមកសាកមកបាទអ្នកដែលដំបងដំបងគាត់ដែរហូបពេលបានហូបណោះគឺញ៉ាំហើយ។